តើអញ្ចឹងយើងអនុវត្តលំហាត់នេះមកតាក់ទងជាមួយនឹងរូបភាពអញ្ចឹងខ្ញុំអនុវត្តឲ្យគ្រូមើលតែម្ដងអញ្ចឹងមុននឹងយើងធ្វើយើងត្រូវដឹងกระดาษត្រូវដឹងពុម្ពអក្សរហើយយើងប្រើ font អីគេដែរហើយទំហំអញ្ចឹងទំហំភាគច្រើនចំណងជើងធំបំផុតគឺ14នេះគឺ12ទាំងអស់នេះនេះគឺអក្សរដិតអញ្ចឹងយើងមើលអញ្ចឹងខ្ញុំអត់បានសរសេរអក្សរអស់ទេដោយសារសរសេរអក្សរទៅប្រែងលោយូរអញ្ចឹងខ្ញុំអាចយកអក្សរផ្សេងមកសិនអញ្ចឹងបើដំបូងឡើយគឺយើងកំណត់กระดาษមើលឯកសាររបស់យើងกระดาษផ្ដេកឬกระดาษប្រឈរអាហ្នឹងស្រេចតែយើងទេអានេះដោយសារគេកាត់ម្នាក់គេ screenshot មកតែប៉ុណ្្នឹងអញ្ចឹងយើងអត់ដឹងតែกระดาษផ្ដេកกระดาษប្រឈរទេតែយើងដាក់กระดาษប្រឈរមកនេះយើងមើលតម្រង់ណាអញ្ចឹងកំណត់មកបើយើងអត់កំណត់กระดาษទេយើងដឹងថាกระดาษយើងសល់ប្រហែលអីប្រហែលទេអញ្ចឹងខ្ញុំយក default របស់វាការកំណត់ដើមរបស់វាគឺប៉ុណ្ណឹងគ្រាន់តែដូរกระดาษមក A4 មកបានហើយហើយចាប់ផ្ដើមសេចំណងជើងមកអញ្ចឹងតម្រឹមមក paragraph កណ្ដាលនេះអាចចុច shortcut control E មកតម្រឹមហ៎ cursor load មកហ្នឹងអញ្ចឹងទៅសេមក tulip និងសัตว์queen សេមកនឹងត្រូវខុសហើយអញ្ចឹងចំណុចទី1អញ្ចឹងយើងតម្រឹមមកខាងឆ្វេងវិញមក control L មកឬក៏ចុចនៅនេះក៏បានដែរហើយដាក់ចំណុចលេខ1មកហើយចំណុចបញ្ជីបើវាអត់មាននៅក្នុងហ្នឹងទេយើងអាចចុចមកកន្លែង define new នេះមកនេះជ្រើសរើសចំណុចនៅក្នុងនេះចានេះដល់ពេលយើងកែប្រែអីនៅក្នុងកន្លែងនេះវាអត់មានបាត់នៅក្នុងនេះទេទាំងដើមគឺក្នុងនេះអាចមករកបាននេះអូខេមកអាហ្នឹងបានហើយការ tulip ចានេះខ្ញុំបដូរពុម្ពអក្សរទៅខ្មែរ OS Moonlight សិនភ្លេចនេះហើយដាក់ទំហំ14នៅវាធំបន្តិចនេះដាក់12មកខ្មែរ OS សៀមរាបហ្នឹង12មកចឹងល្មមហើយ enter មកហើយដិតទៀតភ្លេចដាក់តែមកតម្រង់មកអានេះប៉ុណ្ណឹងមកហើយ enter 2ដងមកផ្ដាច់បន្ទាត់វាចឹងអានេះខ្ញុំអត់មានតែអក្សរទេខ្ញុំប្រើរូបមន្តយកអក្សរមកបដ ாய் យកអក្សរឲ្យតែបានសិនណាចឹងខ្ញុំយកមកបន្ទាត់នេះធ្វើម៉េចយើងរកអក្សរឲ្យបានសិនចានេះខ្ញុំដាក់បន្ទាត់ទី2ចុះចំណុចទី2ខ្ញុំយកអានេះមកនេះចាចុចអានេះមក define new យកអានេះសេមកចាំដូរចំណុចក្រោយ copy ក៏បានដែរ copy វាលើCtrl V មកដូរពុម្ពមកនេះដាក់12បានហើយដិតមកអានេះ change set number វាកន្លែងនេះយកលេខ2មកវារត់មកលេខ2វិញហើយដល់អត់ចឹងឲ្យតែយើងចេះយើងងាយស្រួលដូរទេចឹងពុម្ពអក្សរកន្លែងនេះអានេះវាខ្ញុំលុបចេញបើអក្សររបស់លោកគ្រូនៃគ្រូទៅសេតាមគេតែមួយជួរទេនេះវាសរសេរមកដល់បន្ទាត់វាចុះបន្ទាត់ខ្លួនវាតែអានេះខ្ញុំមានជាប់ enter អានេះមួយទៀតខ្ញុំយកតែមួយជួរទេបើនេះយកគំរូដូចគ្នានេះលុបអានេះចេញមកបាន enter ដូចគ្នាចានេះមួយជួរដូចគ្នាដែរ
បិទអានេះវិញអញ្ចឹងដូចគ្នាអញ្ចឹងដល់ពេលតម្រឹមយើងតម្រឹមអានេះមកយើងយកសងខាងនេះមកនេះឃើញអត់អក្សរវាមកស្មើគ្នាតោះនេះដល់ពេលយើងរៀងតម្រឹមខាងឆ្វេងអក្សរវារត់អត់ស្មើគ្នាទេយើងសងខាងនេះថាខាងនេះក៏ស្មើគ្នាខាងនេះក៏ស្មើគ្នាតោះណាដល់ពេលយើងយករូបភាពមកអក្សរវារត់ស្មើដូចគ្នាឯងចានេះខ្ញុំយកសងខាងដែរ select ទាំងអស់អញ្ចឹងមកយកសងខាងមកអក្សរគឺស្មើគ្នាអញ្ចឹងតើណាត់ហើយយើងចាប់ផ្ដើមទាញយករូបភាពមកដាក់អញ្ចឹងរូបភាពនេះចាំតិចខ្ញុំ copy ដាក់សិនក្នុងកុំព្យូទ័រខ្ញុំគាត់មានដែរនៅក្នុងកុំព្យូទ័រសាលាមិនមានចេះ copy សិនដុត flash ចូលអញ្ចឹងទៅ copy ដាក់សិនអានេះគេខ្ញុំដុត flash ចូល flash របស់ខ្ញុំនៅក្នុងនេះអញ្ចឹងនេះនេះសរុបភាពអញ្ចឹងខ្ញុំមកស្ដាំយកពាក្យថា copy តមកដាក់ក្នុង drive ID ខ្ញុំបង្កើត folder មួយថ្មីមកដាក់ឈ្មោះ picture មកគ្រូនេះគ្រូដាក់ឈ្មោះអីក៏បានដែរតាមការចំណាំរបស់យើង picture យ៉ាងមកបើកមក control V វិញឬក៏មកស្ដាំផាសមករូបភាពមកពេលមកហើយយើងទៅចូលក្នុង Word យើងវិញទៅយករូបភាពមកចូល insert picture យកពាក្យទី1នេះមក this device តបមកទៅរកទីតាំងដែលយើង copy រូបភាពទុកមិញឬក៏យើង save ពីអ៊ីនធឺណិតទុកកន្លែងណាទៅរកទីតាំងហ្នឹងមកអញ្ចឹងខ្ញុំទុកនៅក្នុង drive ID នេះខ្ញុំមើលនៅខាងឆ្វេងនេះអញ្ចឹងឃើញនេះ folder ខ្ញុំ save ទុកមិញគឺឈ្មោះ picture អញ្ចឹងទៅរករូបភាពមកដែលយើង copy មិញនេះចុច select លើវាមួយរួចចុច insert ក៏បានចុច double click ចុច2ដងអញ្ចឹងរូបភាពនឹងមកណាអញ្ចឹងពង្រួមវាទូចសិនទូចរួចយើងអាចទាញបានទេទោះតែយើងបដូរកន្លែងនេះកន្លែង reptext នេះមានថា picture with reptext អញ្ចឹងទៅយកអាទី1មកឃើញអត់ដាក់មកយើងមើលរបស់គេគេសេរីមកមកទូចល្មមហើយយើងសេរីមកមកស្អាតខ្លួនយើងមកយើងមិនបាច់ចាំយកគំរូតាមគេក៏បានដែរដាក់វាឲ្យស្មើគេបន្ទាត់ខាងលើអត់បើវាចេញមកផុតខាងនេះបើន័យថាផុតគេមកហើយនេះមើលបន្ទាត់ខាងលើនេះផងណាអត់អាចទាញបានតិចទៀតប៉ុណ្ណឹងមកសេរីចឹងមកអាចប្រើarrow key ដើម្បីរំកិលវាបានសញ្ញាព្រួយឡើងលើចុះក្រោមលើ keyboard យើងហ្នឹងអញ្ចឹងបានប៉ុណ្ណឹងហើយចូល insert មកយករូបភាពមួយទៀតទៅរកមើលសត្វ penguin នេះម្ដងនៅពេលដែលយើងធ្លាប់ចុចរកទីតាំងវាម្ដងហើយនៅពេលយើងចុចវាម្ដងទៀតវានឹងរក្សាទីតាំងហ្នឹងនៅដដែលយើងអត់ចាំបាច់ទៅរក drive ID រួចហើយចុច picture នឹងម្ដងទៀតទេនេះទីតាំងរបស់យើងទុកនៅក្នុងនេះហើយយើងទៅរករូបភាពនៅក្នុងទីតាំងនឹងបានតើតែរូបភាពទីតាំងយើងដាក់កន្លែងផ្សេងបានយើងចូលទៅរកទីតាំងនឹងផ្សេងយើង insert មកនេះពង្រួមវាអញ្ចឹងមកយើងកុំទាន់ខ្វល់ថាដល់ពេលយើងទាញរូបភាពមកអក្សរវារីអីតណាវាអត់បាត់តណាទេនៅពេលដែលយើងបដូរអានេះហើយអក្សរគឺវាមកធម្មតាវិញហើយណាអត់ដាក់ប៉ុណ្ណឹងមកមុំទៅស្អាតហើយអូខេអាច print បានសាររបស់យើងប៉ុណ្ណឹងអញ្ចឹងចាំលោកគ្រូនេះគ្រូទៅផ្ទះវិញសរសេរអត្ថបទហ្នឹងមកកុំសរសេរតាមអក្សរសរសេរតាមអក្សររួចតម្រឹមអក្សរហ្នឹងវាអាចថាអត់សូវlogic ទេអត់សូវសមហេតុសមផលនឹងសម្បត្តិរបស់យើងទេអញ្ចឹងចាំយកវីដេអូនេះទៅមើលអនុវត្តនៅផ្ទះ
បន្ថែមទៀត